บ่ม่งกันท่องเด้อเจ้ยออกนายก็เม็ดโอ้ดัก YouTube บ้านดิมากันท่องอะจ้ะนี่ตรายตรายแม่นแต้นแม่นเลยๆแม่นโยมมาได้เอ้ให้ก็มาชิดให้ก็แม่นคล้ายๆได้ก่อนเอาเมมซอกเป็ดត្រៃបងប្អូនមែនត្រៃនេះទេបាទត្រៃចេញពីប្រគុនអាចនេះទៅក្រែងត្រៃធំធំណាបងប្អូនអើយអូដល់ហើយយកទៅញ៉ាំទៅញ៉ាំលើខ្សោបពូជនេះមួយទៀតដោះមិញតែពេលរួចភ្លឹបចូលមកចាប់ចាប់ជួបអត់ទេចាប់ជួបเมียนเล็กอตอนนะเฮ้ยน่ะตะบดทางกระดอยยิงเพลิงเอาไปนะอืออภัยเรื่องเพลิงอ่ะตะบดหรือกระบูนนึงละบ้านะบูนนี่เองนี่ไหวจําละมือเอ้ยนี่หุบพ่อนี่ว้าวว้าวตายแล้วตายจบแล้วนี่จบเชิญมั้ยเนี่ยมอกแค่เวียมอกแค่ប្រាក់មុខត្រីមុខត្រីទៅដាក់វិញណារួចបាយអាក្បាលដាក់ខាងនោះវិញណាហ៎ពណ៌នោះដាក់ខាងនោះវិញលើកបានដាក់ពីនោះហ៎ទៅជប់គ្នាជឿនជាងគេនេះបងប្អូនណានេះមិនមកដាក់ឯណាហ្នឹងតែវាមកចូលជាប់ពីណាបងប្អូនចូលមែនតែនហើយមើលតែទឹកលិចដឹងហើយវីបោហើយដើរលេងជាក្រុមក៏ជួបខាងសមត្ថកិច្ចវាស់ចិត្តអកលជួបមួយក្រុមហ្នឹងអោះមានយុវជនស្ទាវមកក្រុមប្រមាណជា6 7នាក់ជួយផ្លូវលិចឈួនឆ្ងោអូបួជីកាត់ផ្លូវឯហ្នឹងទីមុនថាងអូបួជីបានក្នុងទឹកមិនអាចជិះចូលពេញបានទេណូច្រឡំគំវិញហើយអូននោះឥឡូវអត់អត់អូបួហ្នឹងតិចអត់គ្រប់ភ្លើងស្តុបជាប់ទាំងអស់ពេញខ្ញុំថាបានម្ដាយទៀតអេម៉ាត់ខ្ញុំថាម្ដាយទៅវា30ម៉ែត្រម៉ែបាទ10ម៉ែត្រប្រិតយករੂសាវរីលិចទឹកម្ដងបោះឡប់បើប៉ុណ្ណឹងពីហ្នឹងទៅគិតថាប្រហែលម៉ែត្រដែរពីហ្នឹងទៅណា10យ៉ាងច្រើន10ម៉ែត្រពី10ម៉ែត្រចេះម៉ោងយើងបើលើកអាដៃនេះរៀងដាក់ខិតទៅក្នុងនេះទៀតមែនរៀងទៅឆាត់ចេះមិនចេះដល់អឺនេះងាប់ប្រហើយនេះដោះចេញនេះចូលនេះវិញអូលើកអាយនេះខ្ញុំនេះវិញមូលហើយដល់ដាក់នេះមូលណាមែនជាលេងទៅលើបងចង់បានពូនមូលដែរចង់និយាយថាមូលហើយតែខ្ញុំហេឡូខណៈពេលនេះខ្ញុំបាក់គួតបាក់ខ្សែចេញនេះក្នុងការ៉ាស់ឡានជាលេងដាក់ទៅឡងនេះត្រីត្រីយកមូលហើយដាក់លើកពីរដងមើលហើយថងនេះមើលហើយថងម្ដងមកទៅលើកលើកពីរដងខាងទេតែម្ដងទៅវិញអត់មកបានថតទេតែយើងរដូវកាលរដូវកាលតាមហើមចូលស្ទឹងតាមបាត់ពេលដែលរៀងយើងយកប្រម៉ូសិនអីផ្សេងតែឥឡូវនេះហើយលិចទឹកយ៉ាងមានអីមានអវ័យរកក្តាមរកខ្ចងអី